្ដាមអភិសន្តេបណ្ឌិតសសុខាជំរុញឲ្យសិស្សានុសិស្សខិតខំរៀនសូត្រដើម្បីក្លាយជាធនធានមនុស្សដ៏មានសក្តានុពលសម្រាប់គ្រួសារនិងសង្គមជាតិឯកឧត្តមអភិសន្តេបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជំរុញឲ្យសិស្សានុសិស្សខិតខំរៀនសូត្រឲ្យបានពូកែធ្វើជាកូនល្អសិស្សល្អមានសីលធម៌សុជីវធម៌ក្នុងសង្គមនិងអភិវឌ្ឍខ្លួនឲ្យក្លាយជាធនធានមនុស្សដ៏មានសក្តានុពលសម្រាប់គ្រួសារនិងសង្គមជាតិស្របពេលប្រទេសជាតិកំពុងមានសុខសន្តិភាពនិងការអភិវឌ្ឍដែលផ្ដល់ឱកាសឲ្យរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបង្កើនការយកចិត្តទុកដាក់ពង្រឹងគុណភាពអប់រំនិងបណ្ដុះបណ្ដាលធនធានមនុស្សការថ្លែងបែបនេះក្នុងឱកាសដែលឯកឧត្តមអភិសន្តេបណ្ឌិតនិងលោកជំទាវរួមនឹងលោកជំទាវញ៉ែមសខនសខេងអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ពិធីបើកដំណើរការឲ្យប្រើប្រាស់អគារជួសជុលកែលម្អនិងពិសារអាហារសាមគ្គីជាមួយលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅសាលាបឋមសិក្សាថ្នោតស្ថិតក្នុងឃុំថ្នោតស្រុកកញ្ជ្រៀខេត្តព្រៃវែងនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2024ក្នុងឱកាសនោះឯកឧត្តមអភិសន្តេបណ្ឌិតសសុខាក៏បានថ្លែងអំណរគុណដល់ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកកញ្ជ្រៀចដែលបានផ្ដល់ការគាំទ្រនិងចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលនិយាយជារួមនិងដោយឡែកជាមួយរដ្ឋបាលខេត្តព្រៃវែងនិងរដ្ឋបាលស្រុកកញ្ជ្រៀចក្នុងការងារលើកកម្ពស់វិស័យអប់រំនៅកម្ពុជាជាក់ស្ដែងការចូលរួមជួយជួសជុលនិងកែលម្អអគារសិក្សានៃសាលាបឋមសិក្សាថ្នោតឲ្យមានភាពល្អប្រសើរឡើងវិញតាមសំណូមពរជាពលរដ្ឋនិងលោកគ្រូអ្នកគ្រូរហូតឈានដល់ការដាក់ឲ្យប្រើប្រាស់ឡើងវិញសូមបញ្ជាក់ថាអគារសិក្សានៃសាលាបឋមសិក្សាថ្នោតដែលបានជួសជុលនិងកែលម្អឡើងវិញនេះជាអំណោយរបស់សម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមអតីតប្រធានប្រសិទ្ធិនិងលោកជំទាវញ៉ែមសឿនជាស៊ីមកាលលោកទាំងពីរនៅមានជន្មាយុដែលឡែកក្នុងឱកាសដាក់ឲ្យប្រើប្រាស់អគារសិក្សានេះដែរលោកជំទាវញ៉ែមសខនសខេងព្រមទាំងឯកឧត្តមអភិសន្តេបណ្ឌិតសសុខានិងលោកជំទាវក៏បានរៀបចំអាហារសាមគ្គីជូនលោកគ្រូអ្នកគ្រូនិងសាសនានុសិស្សផងដែរ